Nyom prakarana som namaskat vai mukum chupu kon pratana tran chute sakara. Som namaskat vai mukum chupu prakarana kon chakra praang. Nang chimrep su chupu madne saksa pesa balai ting a. Kapi bin chop with he pry rub, alchi with he. T by mok a lay young chowl down with he. T boon. Go with he pry prajok opama, hanging prajok opamai. Jung. ប្រយោគឧបមានិងប្រយោគឧបមានេះលោកបានប្រៀបធៀបថាដូចជាកូនសោនិងមេសោអញ្ចឹងវាមានកੁੰលឹះទំនាក់ទំនងគ្នាទៅវិញទៅមកមិនអាចអត់មួយណាបានទេណាអញ្ចឹងយើងមើលលំនាំនៃនិយមន័យរបស់វាតើអ្វីទៅជាប្រយោគឧបមានិងអ្វីទៅជាប្រយោគឧបមាអញ្ចឹងលំនាំសក្តិដៃដែលនាំមកប្រៀបធៀបឲ្យច្បាស់លាស់ឡើង នឹងហៅថាប្រយោគឧបមាលំនាំសក្តិដៃដែលគូប្រៀបធៀបលោកហៅថាប្រយោគឧបមាអញ្ចឹងនេះគឺជានិយមន័យដោយសង្ខេបជាអត្ថន័យរវាងប្រយោគទាំងពីរហ្នឹងឥឡូវយើងមើលឲ្យជាការអំណះអំណាងបន្ថែមមកទៀតនេះគឺប្រយោគឧបមាលោកប្រៀបដូចអីលោកចាត់ទុកថាវាជាឧទាហរណ៍ណាជាគ្រឿងបញ្ជាក់ឬក៏ថាជា និទេសនៈវាជាគ្រឿងចំអល់បង្ហាញឬក៏ជាអាកតថានបានន័យថាវាជាតកតាងដែលនាំមកបញ្ជាក់ពំនោះទេអាចថាជាទលហីកបានន័យថាជាអំណះអំណាងធ្វើឲ្យជាច្បាស់ឡើងសម្រាប់ពន្យល់ឆ្លុះបញ្ចាំងទៅលើប្រយោគឧបមាអានឹងគឺការឲ្យនិយមន័យក៏ដូចជាខ្លឹមសារទៅលើប្រយោគឧបមា ឲ្យដឹងថាប្រយោគឧបមាគឺវាមានខ្លឹមសាររបៀបហ្នឹងដោយឡែកប្រយោគឧបមាវិញគឺជាទីតាំងឬក៏ថាជាទីកន្លែងសម្រាប់ទទួលការបញ្ជាក់ការប្រៀបធៀបការលាតត្រដាងផ្សេងៗនឹងពីប្រយោគឧបមាចា៎នេះជាប្រយោគឧបមាណាអញ្ចឹងបើយើងនិយាយទៅគឺប្រយោគឧបមានេះប្រៀបធៀបដូចជាសេចក្តីខាងក្រៅទេណាវាជាសេចក្តីខាងក្រៅ ឯប្រយោគឧបមានេះជាសេចក្តីខាងក្នុងគឺជាអ្វីដែលលោកត្រូវការចង់បានជាខ្លឹមសារដែលលោកត្រូវចាប់ចំណុចយកឯនេះជាគ្រឿងនាំមកបញ្ជាក់នាំមកពន្យល់មកធ្វើការប្រៀបធៀបប៉ុណ្ណឹងឯនេះគឺជាខ្លឹមសារពិតប្រាកដដែលលោកចង់បានដែលលោកប៉ុនប៉ងយកឧទាហរណ៍ថាអន្លង់ទឹកជ្រៅ ដែលมันមានកកលល្អមិនមានរលកដង្គំតែងថ្លាស្អាតយ៉ាងណាបណ្ឌិតដែលស្ដាប់ធัวរមែងជ្រះថ្លាក៏យ៉ាងនោះដែរអញ្ចឹងកន្លែងថាអន្លង់ទឹកនឹងគឺជាសក្តិដែលធ្វើការប្រៀបធៀបអាចថាដូចជាឧទាហរណ៍ឬក៏ជាអាកតថានជាសក្តិខាងក្រៅទេសម្រាប់ធ្វើអីគឺសម្រាប់ ប្រៀបធៀបបញ្ចាយបញ្យលមកលើប្រយោគឧបមាមកលើបណ្ឌិតដែលស្ដាប់ធម៌ទៅមានចិត្តជ្រះថ្លាយ៉ាងណាយ៉ាងណាជ្រះថ្លារបៀបម៉េចហ្នឹងគឺជាខ្លឹមសារពិតប្រាកដដែលលោកចង់បានអាហ្នឹងជាផ្នែកខាងប្រយោគឧបមាហើយប្រយោគឧបមាវាទទួលការបញ្ជាក់ទទួលការអះអាងពីប្រយោគឧបមានេះណាចាំបានជាហៅថាប្រយោគឧបមានោះវាដូចជាឧទាហរណ៍ឬក៏ជាអាកតថានទៅ ឯប្រយោគឧបមានេះវាចាត់ទុកដូចជាទីតាំងជាទីកន្លែងសម្រាប់ទទួលការប្រៀបធៀបប្រមូលយកការប្រៀបធៀបមកលើខ្លួនវាណាអញ្ចឹងយើងទៅកំណត់ចំណាំផ្សេងៗទៀតទៅលើប្រយោគឧបមានិងប្រយោគឧបមាណាដែលលោកធ្វើការបែងចែកទៅតាមប្រភេទនៃបាទប្រយោគឧបមាកំណត់ដោយនៃបាទ 4 ណាគឺសាយថាបិយថាណាអញ្ចឹងពេលដែលប្រែគឺប្រែថាដូចជាឬក៏យ៉ាងណាយ៉ាងណាមិញមានឧបមាយ៉ាងណាណាហើយមួយទៀតគឺវិយៈនិងអិវៈណាដែលប្រែទៅប្រែថាបីដូចណាបីដូចជាហាក់ដូចជាអញ្ចឹងទៅមានប្រហែលដូចជាដែលមានសេចក្តីច្រើនតទៅទៀតនៅក្នុងទីនេះ គឺយើងសង្ខេបយកប៉ុណ្ណឹងអញ្ចឹងនេះនិបាតបួននេះសាយថាបិយៈថាអិវៈអានឹងវិយៈនេះលោកចាត់ទុកថាជាផ្នែកខាងប្រយោគឧបមាគឺប្រយោគដែលលំនាំសក្តិដៃនឹងនាំយកមកប្រៀបធៀបចំណែកប្រយោគឧបមាវិញកំណត់ដោយនិបាតពីរណាគឺតថាហើយនឹងអិវៈអញ្ចឹងតថានឹងអិវៈនេះគឺលោកប្រែថាយ៉ាងនោះដូច្នោះ
mean up a my young no, means great all the tyranny, good young come not your pendant done by your chickas and cape. By young pinet murder learning bad, young umbile man is too young. I scored a can match you, a joke up a man, nun can match you, a joke up a my hyena. Honey bad, young umbile, good very young no, can't down by joke. Jump project up a man and project up a mine, back and not lick bad a room than on and talk mean pramuina. Now we can project up a man mean boon, then can project up a mine mean pee. Jump by young pinet murder learn lick bad, then on barley to young current time. Can come not jump lamb to learn project up a man and project up a mine mean can't like strike be clean, at mean a treasure lamb clear table pro. Cana coin it bad boon, say a ta, pay, yet ha, eat we are nung vi jenny, go cheer, projoke, upper ma. But coin yang tat han and a vang, cheer, projoke, upper my do. And some of young come not to mamma of beam nung tugging squall ta, canachi, upper ma, canachi, upper my. Nung go papaid come not to mamma to learn it bad. A little young mother ta tan it bad, and we mean car pride pro to young my dinner. Jump projoke, then peony. Play near Luchna, look her say a tapay, yet ha, that hanning a van. Look me young chalk, long projoke, pink tea, junk white cheer projoke, pink tea. Two projoke, then mean carry jar of bath protein, junk a projoke, pink tea, good cheer projoke, then mean carry jar, chol mokrop crong. Junk projoke, then mean carry jar, chol mokrop crong, good cheer carry jar of bath protein. ទោះជាវាកេតកៈក៏ដោយវាជាអក្សរក៏ដោយឲ្យទៅវាគ្រប់គ្រងប្រយោគហើយមាននិបាតទាំងអំបាលនេះចូលមកនឹងប្រយោគនឹងលោកចាត់ទុកថាជាប្រយោគពេញទីគឺខាងប្រយោគឧបមានេះក៏មានកិរិយា 2 នាមវាខ្យាងខ្លះគុណវាខ្យាងខ្លះចានេះចំពោះវិជ្ជៈនិងអវៈនឹងលោកនិយមចុះក្នុងពីរហ្នឹងណាហើយរឿងថានាមវាខ្យាងគុណវាខ្យាងយ៉ាងម៉េចនោះយើងឲ្យចាំទៅសិក្សាទៅលើវិធីប្រែប្រយោគឧបមាដែលជានាមវាខ្យាងហើយនឹងគុណវាខ្យាងណាអញ្ចឹង កាលណាមានចុះនិបាតពីរហ្នឹងគឺប្រយោគហ្នឹងមានលក្ខណៈជានាមវាខ្យាងឬក៏គុណវាខ្យាងក៏ប៉ុន្តែមានករណីខ្លះដែរដែលឡើយវិជ្ជៈនិងអវៈនេះប្រែទៅមានចេញយ៉ាងណាប្រែទៅមានដំណើរដូចយ៉ាងសាយថាពេរឬក៏យថានេះដែរណាយកអានេះប្រែយោងទៅតាមដំណើររបស់អធិកថាដែលលោកកែណាប៉ុន្តែបើយើងប្រែជួប ដៅច្រើននៅក្នុងធម្មបទឬក្នុងគម្ពីរផ្សេងៗនោះគឺភាគច្រើនលោកច្រើននិយមចុះក្នុងនោះនេះដែលលោកសរសេរថាច្រើននិយមចុះក្នុងប្រយោគដែលជានាមវាខ្យាងខ្លះនិងគុណវាខ្យាងខ្លះណាហើយវាជ្រៀតជ្រែកក្នុងចន្លោះនៃប្រយោគឧបមាអញ្ចឹងនិបាតទាំងពីរហ្នឹងកាលណាដាក់ចូលមកវានៅជ្រែកក្នុងចន្លោះនៃប្រយោគឧបមា ហើយពាក្យថានាមវាខ្យាងនិងគុណវាខ្យាងនេះប្រយោគនេះវាអត់ពេញជាប្រយោគទេវាគ្រាន់តែចុះនៅក្នុងសង្កាត់នៃសេចក្តីមួយតែប៉ុណ្្នឹងដែលសេចក្តីនោះជាគុណក៏មានជានាមក៏មានអញ្ចឹងនេះគឺជាការកំណត់ចំណាំទៅលើប្រភេទនៃបាទនៃប្រយោគឧបមានិងប្រយោគឧបមាដែលលោកធ្វើការបែងចែកជាពីរហ្នឹងវាមានន័យចុះនៅក្នុងប្រយោគពេញទី គឺប្រយោគដែលមានកិរិយារបស់ប្រធាននិងចុះនៅក្នុងប្រយោគដែលជានាមវាខ្យាងនិងគុណវាខ្យាងដែលវាជ្រៀតជ្រែកនៅក្នុងចន្លោះនៃប្រយោគឧបមាអញ្ចឹងជាជំហានដំបូងយើងសិក្សាទៅលើប្រយោគឧបមាឧបមាដែលជាពាក្យពេញទីវិញណាអញ្ចឹងតើប្រយោគឧបមានិងប្រយោគឧបមា ដែលជាពាក្យពេញទីនឹងមានការកំណត់ចំណាំនិងដំណើរដើមតងនឹងដោយម្ដេចតទៅទៀតណាអញ្ចឹងការប្រែប្រយោគឧបមាឧបមាដែលជាពាក្យពេញទីមានវិធីប្រែ៣យ៉ាងគឺប្រែទទួលមួយប្រែមិនទទួលមួយប្រែទទួលក៏បានមិនទទួលក៏បានមួយហើយប្រែទទួលនឹងវាប្រៀបប្រដូចដូចជាប្រែរូបអញ្ចឹងណាហើយដល់ប្រែមិនទទួលនឹងគឺប្រែរាយបើន័យថាប្រែអត់រូបទេ
គឺប្រែពង្រីសេចក្តីហើយមួយទៀតហ្នឹងគឺប្រែតទួលក៏បានមិនទទួលក៏បានហ្នឹងមួយដូច្នេះការប្រែប្រយោគឧបមានិងប្រយោគឧបមាដែលជាពាក្យពេញទីហ្នឹងមានរបៀបប្រែ 3 យ៉ាងនេះឥឡូវយើងចូលដល់ចំណុចទី 1ដែលថាប្រែតទួលនោះតើប្រែរបៀបម៉េចណាអញ្ចឹងការប្រែតទួលនេះយើងកំណត់ចំណាំគោលសំខាន់ៗហ្នឹង 2 ចំណុច ទី1យើងកំណត់សម្គាល់ទៅលើការប្រែតទួលតើយើងចំណាំរបៀបម៉េចឲ្យដឹងថាពេលដែលឃើញប្រយោគមួយដែលប្រើនិបាតសយថាពេយថាតថានឹងអីវ៉ាងហើយយើងអាចដឹងថាប្រែតទួលឬក៏ប្រែមិនទទួលឥឡូវយើងមើលតើប្រយោគឧបមាឧបមានេះវាជាប្រយោគខ្លីៗណាជាពាក្យខ្លីៗល្មមៗអញ្ចឹងហើយខាងប្រយោគឧបមាណា ខាងប្រយោគឧបមានេះມັນមាននិបាតគឺបិអបិនាមៈទៅជាប់ជាមួយណាឬມັນមាននិបាតផ្ដើមសេចក្ដីគឺហិចៈបណៈនៅជាប់ជាមួយក្ដីអាហ្នឹងការកំណត់ចំណាំទី1ត្រូវដឹងថាវាខ្លីៗហើយវាអត់មាននិបាតទាំងអំបាលនេះដែលយើងកំណត់ចំណាំនេះគឺអត់មានចូលនៅជាមួយទេហើយចំណុចមួយទៀតណាប្រយោគឧបមានឹង ចុងការទៅវាតាំងនៅក្នុងចន្លោះឬក៏ថាវាជ្រែកក្នុងកណ្ដាលនៃប្រយោគឧបមាក្តីណាអញ្ចឹងដែលយើងក៏លេខមើលទៅដឹងថាវាប្រែទទួលបានគឺយើងកំណត់ចំណាំទៅលើចំណុច 2 ហ្នឹងណាអញ្ចឹងយើងអាចដឹងចឹងចំពោះរបៀបប្រែទទួលវិញណារបៀបប្រែទទួលក៏វាមាន 2 ដែរអញ្ចឹងទី 1 យើងត្រូវប្រែខាងប្រយោគឧបមានឹងមុនណា ប្រែតលតែអស់បត់ឬក៏សាបខាងឧបមាយនេះប្រែឲ្យតលតែអស់មិនអត់មានឲ្យសល់បត់ពធានឲ្យសល់វិសេសនាឬក៏សល់កិរិយាជារួមទៅប្រែឲ្យហើយបន្សល់ទុកតែអីបន្សល់ទុកតែអីវ៉ាងឬក៏តថាទេណាទុកតែនិបាតហ្នឹងឯងអានេះចំពោះប្រយោគឧបមាហ្នឹងទី 1ទី 2ណាបន្ទាប់មកទៅអានរូប ទាំងប្រយោគឧបមាចាប់ពីយថាឬក៏សយថាពេកហ្នឹងមករួមគ្នានឹងអេវ៉ាងឬក៏តថាណាប្រែចូលគ្នាតែម្ដងថាដូចជាចុចចុចចុចទៅដូចនោះអញ្ចឹងនេះគឺជារបៀបប្រែតទួលដែលមាន 2 ចំណុចហើយខាងលើគឺជាការកំណត់ចំណាំទៅលើការប្រែឯខាងក្រោមនេះគឺជារបៀបបង្ហាញនៃការប្រែ ឥឡូវយើងក៏លើកមកមើលឧទាហរណ៍ណាដើម្បីឲ្យជាក់ស្ដែងអញ្ចឹងឧទាហរណ៍យថាអគិរិយទុច្ឆានំវត្តហិសមតិវិជ្ជតិអេវ័ងអភិវិតាំចតាំងរិយកោសមតិវិជ្ជតិណាអញ្ចឹងនេះយកចេញពីធម្មបទភាគ1ទំព័រ178អញ្ចឹងប្រយោគនេះគឺជាលក្ខណៈប្រយោគគាថាហើយចាប់ពីយថាមកដល់សមតិវិជ្ជតិនេះជាប្រយោគ មួយអានឹងលោកហៅថាប្រយោគខាងឧបមាឯចាប់ពីអីវ៉ាងដល់លែងសមតិវិជ្ជតិនេះជាប្រយោគមួយគឺលោកហៅថាប្រយោគឧបមាហើយប្រយោគទាំងពីរនេះគឺជាប្រភេទប្រយោគពេញទីដោយសារវាមានកិរិយានិងគ្រប់គ្រងប្រយោគរៀងៗខ្លួនអញ្ចឹងនៅពេលដែលប្រែនៅពេលយើងកំណត់ចំណាំណាដឹងថាតើប្រែនេះមិនបានដឹងថាប្រែនឹងវាត្រូវប្រែរូបឬក៏ថាដឹងថាវាប្រែទទួលដោយសារយើង ក្លែកមើលជាដំបូងវាទី1ប្រយោគនោះវាមានលក្ខណៈខ្លីៗអញ្ចឹងប្រយោគទាំងពីរនឹងខ្លីៗអញ្ចឹងហើយទី2នេះអាខាងយថានេះវាអត់មាននិបាតទាំង 6នេះចូលមកទេណាអត់មានអាណាមួយនឹងទៅនៅក្នុងនឹងរញ៉េរញ៉ៃនេះអញ្ចឹងបើន័យថាប្រែតទួលបានហើយនៅពេលដែលចាប់ដើមប្រែតទួលគឺលោកឲ្យប្រែខាងនេះសង្កាត់តែងអីវ៉ាងនេះជាមុនណាបើន័យថាខាងសង្កាត់ប្រយោគឧបមាអញ្ចឹងយើងប្រែទៅថា រិយកោរិរិយកៈសមតិវិជ្ជតិតែងចាក់ស្រោចចិត្តតាំងនៅចិត្តអភិវិតាំងដែលបុគ្គលមិនបានអប់រំហើយចឹងក្រោយវាប្រែខាងអីវ៉ាងនឹងអស់ហើយណាយថាអគិរិយទុច្ឆានំវុទ្ធិសមតិវិជ្ជតិអីវ៉ាងដូចជារីភ្លៀងរមែងស្រោចចុះនៅផ្ទះដែលគេប្រក់មិនល្អហើយដូច្នោះ ចាកន្លែងចាប់ពីយថាមកដល់អីវ៉ាងនេះគឺយើងប្រែហៅថាប្រែទទួលណាឥឡូវយើងមកមើលឧទាហរណ៍មួយទៀតតើ
tong tân nung prayok nung dot dial. A yet ha o sire nia at tay cow. Porisa mahante nia. Cot tia lay nia. Weer nang canate. Eva massa mulian. Canat hat. Chân yok chân bì thom bọt pia trong bay tung bọt đọc mùi nè. Hai chắp yết tara hot dog a lion canate nichia. Prayok mùi nè yong hai tara. Prayok opa ma. Chắp yết tham dog canate nè. Hai galang a vang nè. Ava masan nè ku a vang hai nung asa. Mọt dog canat hat chia. Prayok mùi. Hai nè bay nè yong pry. Yong trâu. Sung kate mul sun ta tao. Bà dân chẳng phải tự tố miền tố cho mùi nâng lẹ khăn tàng bì nè rưu gà ọt ná vì miền tàm lùm an lẹ khăn tàng bì nâng gà ọt bà miền tàm lùm an lẹ khăn tàng bì nâng bà nay thá trái tự tố bàn hỏi hơi chẳng bố ca phải tự tố với nê tệ vị thí xâm rạp phải tự tố rưu gà rộp bia phải tự tố nâng cứ tìm mùi ở phải kháng ốp bà máy nâng mùn ná phải ở ọt tức tục tại vang rưu gà tạ thà thì bàn tố mốc chạp đám an rốt bí dạ tha rồi có sai dạ tha bị ní rồi hốt một đo cái lấy ai văn rồi có tạ tha nâng tư ná rồi bài chỗ khía tam đồng lá rồi biếp ní chắc dân chạp đàm bài hơi thả ní dân lăng tùm hề mong tha tùm hề ri nẹ tàng lai ná khá nạ thả chỗ cạp chá rồi có tha chỗ chi mùi lén nử rư á xa tàn hà dạ nây tàn hà nú chân dừng rốt thái dạ thái ụ xây rì nè ạp thị cáo bộ rì sao mà hôn tê nè cột tia lê nè vì rả năng khả nà tế ây vàng đôi chìa rì bờ rõ đàn miên sạch đầy trừ cá đào ý sạch bơ rộn đá tàn chì nâu sạch bơ rộn đá đào cho thông đồ chân nâu chân cha bì dạ thái rồi hôn mà đào ây vàng nè cứ dưỡng prai tool, đại sa vi mean lạc khăn krup kron, ao nung pran, o te hom mui mui. A young mô o te hom mui tiên ku, a sao kê ra, yat ha, kê nê jao, chia, de lao, papa chita, vya say nê, a vang, ko pa, la kat tay nê, a rich bay lang, pa re ha ran tao. At the now ko dom pen ra kate nê, yong kanak yong bad job, cheng bì vi tê pry, ba lai. Chúng dân mơ tầm rung prajok ni ta vì miền lẹ kà nà rộp biếp mạch ná hồi dạ thà ni mà đó ná cứ lâu rốt tha mùi prajok bọn tay vì ảnh miền sẽ kết đây bằng thay mây ni tới đại xa lâu cạp prajok nâng chân đòi phần phải một lỡ sẽ kết đây kháng trọng này nâng chân prajok mỗi nẻ cứ cha bì dạ thà rồi hốt đo bà bà chí tạm vẹt xe nẻ ni vì chìa sẵn cạp prayok mùi đá chết chết nực nông chân lọc nấy prayok ốp vào mây. Sao hai nâng kỳ rạc ní, prôn tên ây vang đo là rạc khả tế ní, cư chìa prophet prayok ốp vào mây đi ná. Hay prayok ốp vào mây ní, vì một chết nực nông nâng, một chết nực nông rộng vung rộng bọc kỳ. Cả nà chết nực nông rộng vung rộng bọc kỳ. Hai vì ảnh miên ịp bạc, miên ây ra nhầy. Nước nông nâng, đối chứ này vì thơ ai bà dục nâng trai tự tu bàn đài ná. Hồi lẹ cả nạn đại trâu thaym bọt thaym sạp bình chồn mô ná. Cứ vì trâu bằng phái tự lỡ lùm án nấy bà dục ở bà mây ná. Chân dân chạp đàn trái hơi ca trái đôi lộ bàn mình chỉ hỏi thá trâu trái kháng bà dục ở bà mây nâng môn. Bà bà dục nâng việc trai tự tu lô. Trai tòa tự ọt tới hỏi bàn rút ở bà mây nâng cao ý. Chân này chìa bà thiên rộp bó hơi nhờ rạ khả tệ tế chìa bà thiên kháng bà dục ở bà ngay chân dân bà rơi thà kẻ rạ bán lứ thà sáu rí quạt bà rơi hạ ràn tàu ca chìa viện rí chạy bây láng nấu ca biết biên ông bí sát đạch câu bà là ca tê nè đói phê viện nây khuôn chìa nè rạ xa cấu rơi cơ chìa nè khuyêu cấu ra khả tệ ta nhờ xa cực đông phiền nâu trọp át tật náu rộp bó khuôn. Chân dừng rốt thà dạ thà kê nị dào chạ đệ láo bà bẹ trị tạ vẹ xê nẹ rì chạ bây láng bà rì hà ràn táo át tật náu cực đông phiền dân trâu dô mà thay mực nông nâng á. Chà bì rì chạ bây láng nâng máu một đo lời nhờ trầm ra khả tệ ní cứ thay mực nâng máu ná thay mực nâng á. Màu bằng này chẳng trở thay một chân thiệt nữa. Chẳng rốt thà đôi chìa rì chạy đớ chmua
ដោយអំណាចនៃខ្លួនជាបាបចិត្ត អញ្ចឹងជំនួយប្រយោគនេះហេតុអីបានជាលោកសរសេរទៅកន្លែងរាជបៃឡាងនេះមិនដាក់មុខហើយបែរជាញោមទាញសេចក្តីពីខាងក្រោយនេះមកបំពេញវិញណាអញ្ចឹងមូលហេតុដោយសារអីនេះគ្នាប៉ុណ្្នឹងឯងគឺវាដូចគ្នាណាកាលណាដូចគ្នាអញ្ចឹងលោកមិនមានបំណងចង់ឲ្យបល័យនឹងវាវែងកាលណាមិនមានបំណងចង់ឲ្យបល័យនឹងវាវែងដោយសារបល័យវាកំពេចជាន់គ្នាដដែលអញ្ចឹងដូច្នេះលោកកាត់បល័យនឹង ហើយកន្លែងហ្នឹងតែលោកទុកតែកន្លែងដែលវាខុសគ្នាប៉ុណ្ណេះណាកន្លែងប៉ុណ្ណឹងដែលវាខុសគ្នាហើយកន្លែងញ៉ែងចាប់ពីប៉ុណ្ណេះហ្នឹងគឺដូចគ្នាដូច្នេះលោកកាត់សេចក្តីនឹងចោលទៅក៏ប៉ុន្តែលោកយកញ៉ាប្រយោគហ្នឹងមកជ្រែកនៅក្នុងចន្លោះគេវិញដោយសារលោកកាត់សេចក្តីប៉ុណ្ណឹងចោលដោយពឹងផ្អែកទៅលើប្រយោគខាងចុងគឺប្រយោគឧបមាហើយ ការកាត់ចោលរបៀបនឹងប្រយោគឧបមានេះគឺលោកត្រូវពឹងផ្អែកអំណាចបត់ដែលមាននៅក្នុងប្រយោគឧបមាដូច្នេះបានជាលោកឲ្យជ្រែកប្រយោគឧបមានឹងឲ្យនៅក្នុងប្រយោគឧបមានឹងទៅណាអានេះចំពោះករណីដែលលោកកាត់ចេញគឺលោកកាត់នៃចាប់ពីរីចបៃឡាងដល់អរហតិនេះដែលយើងថែមចូលនឹងគឺជាការកាត់ចេញ អញ្ចឹងតម្រងនៃប្រយោគប្រែតទួលនឹងគឺយើងត្រូវកំណត់ចំណាំរបៀបនឹងណាទីមួយយើងកំណត់សម្គាល់ទៅលើការប្រែតទួលនឹងសង្កេតមើលប្រយោគនោះឲ្យបានជាក់លាក់ទៅលើលក្ខខណ្ឌរបស់វាហើយនឹងទី2នឹងគឺរបៀបប្រែតទួលឲ្យដឹងថានៅពេលដែលយើងចាប់ផ្ដើមប្រែតទួលនឹងត្រូវប្រែពីខាងណាទៅមុនហើយរួមតើវិធីយ៉ាងម៉េចណាឥឡូវយើងចូលទៅ សិក្សានៅឧទាហរណ៍ផ្សេងទៀតណាខ្ញុំគណៈខ្ញុំបានបាននាំមកណានេះគឺកំពីមង្គល ទៅនាងបេតានាងឧបការបតិណាអញ្ចឹងយើងមើលតាសង្កាត់ណាគឺខាងឧបមាហើយនឹងសង្កាត់ណាខាងឧបមាអញ្ចឹងចាប់ពីឧនតេនឹងរហូតដល់បវតតិនេះគឺជាផ្នែកខាងប្រយោគឧបមាហើយដោយសារមានយថានឹងនៅកន្លែងនឹងហើយសំណួរសួរថាយថានឹងតែងទៅនៅខាងដើមនៃប្រយោគឧបមាហេតុអីបានវាមកនៅកណ្ដាលប្រយោគណា អញ្ចឹងចម្លើយគឺងាយស្រួលទេដោយសារប្រយោគឧបមានៅក្នុងទីនេះជាគាថាហើយតាមធម្មតាគាថាគឺលោករៀងសាប់ហើយនឹងរៀងបត់នីមួយៗហ្នឹងតាមលំដាប់លំដោយដោយប្រយោគរីទេអាស្រ័យទៅលើទម្រង់ឆានដែលលោកប្រើណាអាស្រ័យទៅលើទម្រង់ឆានអញ្ចឹងបើសាបណាត្រូវការុលហុនៅកន្លែងណាគឺលោក เอาละตรึกกะเนี่ยเวลงยกตนะกะไหลนูจังเวตรึกนั้นคือประโยคឧបมาอ้ายจาปีเอวะเมเวนิโมดอลឧបกัปปะเตนี่คือជាประโยคឧបมาอีนะจังประโยคนี้ยังสังเกตมาเตอร์ថាជាประโยคคล้ายๆละมุมอันนั้นมวยให้ตีไปอีกข้างประโยคឧបมานี่นะเวอันมีในบาดนะโจลมอกเลยลำนูเตในบาดได้โลกห้ามขอดนึงอ่ะ ในบาดในโลกห้ามคอดแต่งอัมบาลมานี่อันมีในขนมนึงตีโดยเฉพาะจับตกทาเชียประโยคได้อายปลายตะตัวบานหน่อยจึงยังจับดามปลายประโยคค้างอุปมาอีนึงมุนนะจึงยังไทม์เตียนนางมอทาเตียนนางรีเตียนนะตนนางได้บกุลเอาหายติเต้าโลกกะเต้าอัมปีโลกนี่เต้าอุปกาปะเต้อารมณ์สมรัยบานเปตานังดอลปลายเตียงลาย អញ្ចឹងយើងរៀបថាយៈថាឧត្តកាំងអនតិវុត្តហាំងនិន្នាំងបវត្តតិអេវាំងអេវៈដោយចរិតទឹកដែលភ្លៀងបង្អោចុះហើយក្នុងទីទួលរមែងហូទៅកាន់ទីទំនាបដូចឆ្នាំឯងអញ្ចឹងមួយអញ្ចឹងនៅពេលដែលយើងអានគឺយើងរៀបតាមលំដាប់លំដោយយើងហៅយៈថានឹងមុនបន្ទាប់មកយើងថាឧត្តកាំង ឧន្នតិវុត្តហាំងទៅនិន្នាំងបវត្តតិណាហើយអេវាំងអេវៈ
នេះគឺយើងប្រែរូបមួយនេះគេថាទី Chân prajok ni ko chia prajok prai ta tuol dai na doi sa tha ti muoi doi sa prajok opama nang prajok opama nu ve khlai khlai lamom na hai ti pi prajok opama ni khan prajok opama ni ku ve at mien nibat tiang ambama nang chol mok nau chret chrei te doichne prai ta tuol ban hai hai chompuo prajok opama ni veng ve mien nibat ai chol ko mien te ve at samkhan te na pro កលៃនេះយើងប្រែរីទេវាមិនមែនជាការរូបរឿងដែលរូបគឺយើងយកតៃវ៉ាងទេតែរូបជាមួយគេនោះអញ្ចឹងយើងចាប់ផ្ដើមប្រើគឺប្រើដូចមិញដែរខាងប្រយោគឧបមាយនេះយើងថែមកថាទៀនញ៉ាំងរីទៀនតំណាងដែលបកគលឲ្យហើយអីតោលោកតោអំពីលោកនេះទៅឧបកបតិរមែងសម្រាប់បានបេតាណាំងដល់ប្រែទាំងឡាយ រូបយថាវិរិយហាបុរាសាកេរ្យងបរិបុរិន្តិអេវង្គអេវៈដោយជិរីផ្លូវទឹកទាំងឡាយដែលពេញហើយដោយទឹករមែងញ៉ាំងសាកោឲ្យពេញព្រៀបដោយឆ្នោះដែរអញ្ចឹងនេះគឺជាតម្រងនៃការប្រែរូបដែលឧទាហរណ៍ខ្ញុំកណាខ្ញុំបានលើកឡើងពីគម្ពីរមៀងគុនលសោតណា ប្រយោគឧបមាឧបមាដែលប្រែរូបនេះបើភាកច្រើនទៅគឺនៅក្នុងគាថានឹងគឺឲ្យតែមាននិបាតទាំងអស់ហ្នឹងគឺភាកច្រើនមានការប្រែរូបដោយច្រើនតែម្ដងពីព្រោះអ្វីដែលលោកហាមឃាត់គឺហាមឃាត់តែនិបាតនេះទេណាហើយនៅក្នុងគាថាលោកមិនសូវជាមានរៀងនិបាតទាំងអម្បាលនេះចូលជាមួយផងទេចុះហើយបានជានៅក្នុងគាថានឹងមានការប្រែរូបនោះ ដោយច្រើនអញ្ចឹងយើងសង្ខេបមកវិញណាការប្រែប្រយោគឧបមាឧបមាដែលជាពាក្យពេញទីនេះយើងត្រូវដឹងថាប្រយោគដែលជាពាក្យពេញទីគឺប្រយោគដែលមានកិរិយាចូលមកគ្រប់គ្រងណាទាំងខាងឧបមាហើយនិងខាងឧបមាហើយវាមានវិធីប្រែនឹង 3 យ៉ាងហើយថាប្រែរូបហ្នឹងវាមានកំណត់ទៅលើចំណុចដែលយើងសិក្សាស្វែងយល់ហ្នឹងជាពីរផ្នែកធំៗគឺទី1ឲ្យយើងចេះកំណត់សម្គាល់ទៅលើការប្រែតទួលហ្នឹងតើត្រូវសម្គាល់វារបៀបម៉េចឲ្យដឹងថាវាប្រែតទួលអញ្ចឹងទី1យើងត្រូវដឹងថាប្រយោគឧបមាឧបមាហ្នឹងវាជាប្រយោគដែលខ្លីល្មមៗទេ ហើយខាងប្រយោគឧបមាគឺអត់មាននិបាតទាំងអម្បាលនេះនឹងនៅជាមួយឡើយណាហើយទី2ចំការទៅប្រយោគឧបមានឹងវាតាំងនៅក្នុងចន្លោះឬក៏ថាវាជ្រែកចុះក្នុងកណ្ដាលនៃប្រយោគឧបមាណាអានឹងឲ្យយើងកំណត់ចំណាំអញ្ចឹងដោយឧទាហរណ៍ដោយឧទាហរណ៍ដែលបានលើកឡើងមកហើយអានឹងចំពោះការកំណត់សម្គាល់ ដល់របៀបវាវិញណានីតិវិធីឬក៏បែបបទនៃការប្រែតទួលវិញគឺឲ្យយើងប្រែខាងប្រយោគឧបមាហ្នឹងមុនប្រែអញតតទៅអស់ហ្មងសាបខាងឧបមាហ្នឹងទុកតែអីវ៉ាន់ឬក៏តថាទេណានឹងជំហានទី1ជំហានទី2គឺបន្តទៅប្រែអស់ហើយអីហើយហ្នឹងត្រូវតែអានរួមទាំងប្រយោគឧបមាហ្នឹងឲ្យចាប់ពីយថានឹងមកដល់អីវ៉ាន់តែម្ដងហើយប្រែចូលគ្នាទៅ ដោយផ្ដើមពាក្យដោយជាចុចទៅដោយឆ្នោតអញ្ចឹងទៅនេះគឺជាការកំណត់ចំណាំទៅលើវិធីប្រែតទួលណាដែលនៅក្នុងប្រយោគឧបមាឧបមាជាពាក្យពេញទីអញ្ចឹងសូមអ្នកសិក្សាធ្វើការកំណត់ចំណាំទៅតាមអ្វីដែលខ្ញុំកណាខ្ញុំបានលើកឡើងទៅនិងបានយល់ហើយព្រមទាំងឧទាហរណ៍ដែលបាននាំមកបញ្ជាក់នោះណាអញ្ចឹងចង់បញ្ចប់នេះខ្ញុំកណាខ្ញុំបានសូមនមស្ការលាសូមជម្រាបលានឹងអរគុណច្រើន